ទស្សនវិជ្ជាទីមេត្រីតាតុងទៅនឹងព័ត៌មានកីឡាអន្តរជាតិវិញគឺក្លឹបអេវ៉ឺតុនបានសម្រេចក្នុងការចុះកិច្ចសន្យានាំយកកីឡាករជើងចាស់អាស្លីយ៉ាងលើកិច្ចសន្យារយៈពេល1ឆ្នាំក្លឹបបាល់ទាត់អេវ៉ឺតុនបានចុះកិច្ចសន្យានាំយកអតីតកីឡាករខ្សែការពារអង់គ្លេសអាស្លីយ៉ាងលើកិច្ចព្រមព្រៀងរយៈពេល1ឆ្នាំនេះបើតាមការប្រកាសពីក្លឹបហើយត្រូវបានចុះផ្សាយដោយសារព័ត៌មានស៊ីដេនៅថ្ងៃទី14ខែកក្កដាឆ្នាំ2023កីឡាករអាស្ទ្រីលីយ៉ាងដែលធ្លាប់លេងឲ្យក្លឹប Manchester United អស់រយៈពេល9ឆ្នាំនោះនឹងបំពេញបន្ថែមនៅបទពិសោធន៍ចំពោះក្រុមរបស់អ្នកចាត់ការលោក Sandice ដែលកីឡាកររូបនេះធ្លាប់ឈ្នះពាន Premier League Serie A Europa League FA Cup និងពានរង្វាន់ League Cup កីឡាករវ័យ38ឆ្នាំនោះនេះបានផ្លាស់ទៅលេងឲ្យក្លឹប Inter Milan នៅក្នុងឆ្នាំ2020ដែលបានក្លាយជាកីឡាករអង់គ្លេសទី3ក្នុងការឈ្នះពានរង្វាន់ League កំពូលអ៊ីតាលីខណៈរូគេបានលេងពីរដូវកាលមុននៅឯក្លឹប Aston Villaដែលជាក្លឹបមិនបានបន្តកិច្ចសន្យាថ្មីជាមួយលោកនៅពេលដែលវាបានផុតកំណត់កាលពីខែមុនកីឡាករអាស្ត្រីយ៉ាងបានបង្ហាញខ្លួន422លើកក្នុងក្របខ័ណ្ឌព្រីមៀរលីកនិងជាប់លំដាប់ថ្នាក់ទី15ក្នុងការជួយបញ្ជូនគ្រាប់បាល់ឲ្យមិត្តរួមក្រុមរកបានគ្រាប់បាល់ច្រើនជាងគេចំនួន71លើកសូមជម្រាបផងថាក្លឹបអេវ៉ឺតុនបានបញ្ចប់នៅចំណាត់ថ្នាក់ទី17ក្នុងលីកព្រីមៀរលីករដូវកាលមុនមានត្រឹមលើ1ពិន្ទុលើតំបន់កាត់ចោល